ក្រសួងការបរទេសឲ្យដឹងថាការផ្ដល់ព័ត៌មានខុសលោកសាស្រ្តាចារ្យសុនធឺណលនៅជាប់ខំខាំងដដេក្នុងប្រទេសមីយ៉ាន់ម៉ា សេចក្តីបំភ្លឺរបស់អ្នកនាំពាក្យក្រសួងការបរទេសនិងសហប្រតបត្តិការអន្តរជាតិដែលទទួលបានឲ្យដឹងថាបន្ទាប់ពីការប្រកាសដោយសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៅក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់គំនិតផ្លូវជាតិលេខ7ក្នុងខេត្តក្រចេះនៅប្រាក់ថ្ងៃទី7ខែគຸមភៈពាក់ព័ន្ធទៅនឹងការដោះលែងលោកសាស្ត្រាចារ្យ Son Thernal ជនជាតិអូស្ត្រាលីដែលជាប់ឃុំឃាំងនៅមីយ៉ាន់ម៉ាមានការស្វែងរកការបញ្ជាក់ជាច្បាស់លើបញ្ហានេះ ណែនាំពីក្រសួងការបរទេសនិងសហប្រតបត្តិការអន្តរជាតិសូមធ្វើការបំភ្លឺថា ការប្រកាសនេះគឺដោយសារការបដិពណ៌ព័ត៌មានខុសហើយលោកសាស្រ្តាចារ្យ Son Thernol នៅតែបន្តជាប់ខុំឃាំងដូចដែរប្រភពដដាយបានបញ្ជាក់ថាទោះបីហេតុការណ៍នេះកើតឡើងដោយអចេតនាក្តីណែនាំពីសូមរំលឹកថានៅក្នុងកិច្ចពិភាក្សាជាមួយលោកឧត្តមសេនីយ៍ជន់ខ្ពស់មិញអងឡាំងសម្តេចដេចជោនាយករដ្ឋមន្ត្រីបានលើកពីករណីលោកសាស្រ្តាចារ្យ Son Thernol ហើយទទួលបានការធានាពីលោកឧត្តមសេនីយ៍ជន់ខ្ពស់គាត់នឹងពិចារណាករណីនេះឡើងវិញបន្ទាប់ពីដំណើរការទៅតាម ការត្រូវបានបញ្ចប់ចុំវិញរឿងនេះសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាក៏មានប្រសាសន៍ថាការផាន់ច្រឡំនេះបណ្ដាលមកពីសម្តេចតេជោហ៊ុនសែនទទួលព័ត៌មានខុសដែលសម្តេចសូមអះអាងស្រ័យលើកំហុសដោយអាចិតណាមួយនេះសម្តេចតេជោហ៊ុនសែនមានប្រសាសន៍យ៉ាងដូចនេះថានៅព្រឹកថ្ងៃទី7កុម្ភៈខ្ញុំបានលើកឡើង អំពីការដោះលែងជនជាតិអូស្ត្រាលីដែលខ្ញុំបានស្នើសុំមេដឹកនាំយោធាមីយ៉ាន់ម៉ាតាមការចាត់ឆ្ឆែកដែងជនជាតិអូស្ត្រាលីនេះមិនទាន់ទទួលបានការដោះលែងនៅឡើយទេការផាន់ច្រឡំនេះបណ្ដាលមកពីខ្ញុំទទួលបានព័ត៌មានខុសដែលខ្ញុំសូមអភ័យទោសដោយអចេតនាមួយនេះនៃបតាមសំណែតទំព័រ Facebook សម្តេចតេជោហ៊ុនសែនកាលពីថ្ងៃទី7ខែមក្រានីសសូមជម្រាបថាការចេញមកបញ្ជាក់នេះពីសម្តេចតេជោហ៊ុនសែននិងក្រសួងការបរទេសនេះធ្វើឡើងបន្ទាប់ពីណែនាំពីរដ្ឋ យោធាមីយ៉ាន់ម៉ាប្រ ap សាព័ត៌មានបារាំង AFP ថាលោកស៊ុនធើណលជាសាធិវតុជំនឿជិតអូស្ត្រាលីមិនតន់ដោះលែងនោះទេលោកបញ្ជាក់ថាសម្តេចតេជោហ៊ុនសែនប៉ັດជាបានស្នើសុំមកកាន់លោកមិញអងឡង់មែនហើយជាការឆ្លើយតបពេលដឹកនាំមីយ៉ាន់ម៉ាអះអាងថានឹងយកទៅពិចារណាលើកលែងតោះក្រោយពីតុលាការបញ្ចប់សាវនាកាលោកស៊ុនធើណលត្រូវបានរត់ប្រហារយោធាមីយ៉ាន់ម៉ានំទៅបង្ហាញវត្តមាននៅតុលាការនៅរដ្ឋធានីណៃពីដោកាលពីសប្តាហ៍មុន ស្របពេលដែលលោកត្រូវបានចាប់ប្រកាសរួមគ្នាជាមួយនឹងលោកស្រីអងសានស៊ូជីលោករងបត់ចាប់ប្រកាសរុំឡោមច្បាប់កិច្ចការសង្គ្រាមរបស់មីយ៉ាន់ម៉ាអាចប្រឈមចាប់កុករហូតដល់ទៅ14ឆ្នាំបើតុលាការរកឃើញថាលោកពិតជាមានកំហុសនោះពិតមែនលោកសានថនណលគឺជាសាធិវិទូជំនាញចិត្តអូស្ត្រាលីនិងជាអតីតតីពិគ្រោះសេដ្ឋកិច្ចរបស់លោកស្រីអងសានស៊ូជីលោកត្រូវបានយោធាមីយ៉ាន់ម៉ាចាប់ឃុំខ្លួនក្រោយរដ្ឋប្រហារកាលពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2021 នេះខ្ញុំពលៈកម្ពុជាសន្តិភាពនំមជួនលោកអ្នកដ ாய் ក្រុមហ៊ុន OS3 World Marketing Cambodia សុភ័ក្តិសុខភាពឧត្តមភាព Team Vermix 3មិនចាក់មិនលាបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះ Carapop Pure Body Serum ស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់ទឹកខ្លាញ់ជឿសុខភាពហូចីជួយមើលថែសុខភាពលោកអ្នក